បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បានបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទមុននឹងចូលទៅដល់ព័ត៌មានថ្មីយើងទាំងអស់គ្នាក៏សូមឲ្យប្រិយមិត្តទាំងអស់សូមកុំភ្លេចជួយចុច Like និង Subscribe នៅ Channel Server ទាំងអស់គ្នាផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ជារៀងរាល់ថ្ងៃផងដែរបាទកុំអត់ខាត់ពេលយូរយើងចូលទៅតាមដានទាំងអស់គ្នាបាទវៀតណាមដឹកបន្លែផ្លែឈើត្រីសាច់ចូលតាមច្រកកំពង់ស្ពានដូចហែកកឋិនគ្មានការត្រួតពិនិត្យបាទចង់ដឹងថាអត្ថបទនេះយ៉ាងណាយើងតាមតាទាំងអស់គ្នាចំពោះការនាំចូលម្ហូបសាច់បន្លែពីវៀតណាមផងដែរប្រជាពលរដ្ឋមានការព្រួយបារម្ភពីសុវត្ថិភាពចំណីអាហារខណៈដែលសមត្ថកិច្ចបណ្តែតបណ្តោយឲ្យឈ្មួញវៀតណាមដឹកទំនិញបន្លែផ្លែឈើត្រីសាច់ពោះគោពោះជ្រូកគ្រឿងក្នុងមាន់ទានិងសាច់មាន់សាច់ទានំកញ្ចប់ពីប្រទេសវៀតណាមចូលមកតាមច្រករបៀងកំពង់ស្ពានភូមិបាវត់កណ្ដាលច្រករបៀងសាឡាក្រុងភូមិតាបិចសង្កាត់បាវិតក្រុងបាវិតដូចហែកឋិនមានទាំងរថយន្តចំណុះ2តោនកន្លះឬម៉ូតូនិងម៉ូតូកង់3រាប់សិបគ្រឿងពុំមានឃើញសមត្ថកិច្ចណាចុះត្រួតពិនិត្យឡើយជាក់ស្ដែងនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2018វេលាម៉ោង 4:30 នាទីព្រឹករហូតដល់ម៉ោង 9 ព្រឹកបើតាមប្រជាពលរដ្ឋដែលរស់នៅភូមិបាវិតកណ្ដាលបានឲ្យដឹងថាឈ្មោះវៀតណាមបានដឹកទំនិញពីប្រទេសវៀតណាមចូលមកក្នុងក្រុងបាវិតតាមច្រករបៀងកំពង់ស្ពានជាច្រើនខែមកហើយគឺម៉ោង4ទៀបភ្លឺឈ្មោះវៀតណាមចាប់ផ្ដើមដឹកទំនិញចូលមកដល់ដោយគេហែកឋិនអញ្ចឹងមិនដែលឃើញសមត្ថកិច្ចណាមកត្រួតពិនិត្យទេមានតែអ្នកមកដាក់កុងត្រូយកលុយបណ្ដាក់ដូចខ្ចងឈ្មោះដឹកតាមរថយន្ត Hyundai ចំណុះ2តោនកន្លះ4គ្រឿងមានម៉ាកតូរីម៉ូតូរឺម៉កម៉ូតូកង់3រាប់សិបគ្រឿងមានបន្លែផ្លែឈើត្រីស្តាច់មាន់ទាពោះគោពោះជ្រូកគ្រឿងក្នុងមាន់គ្រឿងក្នុងទាមកចែកចាយចំនួន5កន្លែងនៅក្នុងភូមិបាវិតកណ្ដាលរួចផ្ទេរមករថយន្តតូរីដឹកចែកតាមផ្សារនៅក្នុងខេត្តនិងដឹកទៅរាជធានីភ្នំពេញនឹងដាក់តាមកាស៊ីណូក្នុងក្រុងបាវិតផងដែរហើយពីកន្លែងទៀតស្ថិតនៅជាប់ផ្លូវជាតិលេខ1ស្ថិតនៅភូមិតាបិចសង្កាត់បាវិតក្រុងបាវិតការបើកដៃឲ្យឈ្មោះវៀតណាមនាំបន្លែត្រីសាច់ពោះគោពោះជ្រូកគ្រឿងក្នុងមាន់គ្រឿងក្នុងទាសាច់ជ្រូកសាច់មាន់សាច់ទាចូលតាមច្រករបៀងនេះសម្ដេចក្រឡាហោមសខេងឧត្តមនាយឧត្តមសេនីយ៍កងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសារចរាចរណែនាំឲ្យអាជ្ញាធរក្រុងស្រុកខេត្តមន្ត្រីជំនាញសហការទប់ស្កាត់និងបង្ក្រាបមិនឲ្យមនុស្សចរាចរនាំទំនិញគ្រប់ប្រភេទតាមច្រករបៀងទេក៏ប៉ុន្តែប្រជាពលរដ្ឋសង្កេតឃើញថាសមត្ថកិច្ចឈរជើងតាមច្រករបៀងបានបើកដៃឲ្យឈ្មោះនាំទំនិញពីប្រទេសវៀតណាមចូលតាមច្រករបៀងផ្កើនប្រសាសន៍និងសម្ដេចក្រឡាហោមផងដែរតេតិននឹងករណីនេះដែរលោកផឹងណលប្រធានសាលាកម្មកុងត្រូខេត្តស្វាយរៀងបានមានប្រសាសន៍តាមទូទស្សន៍ថាលោកជ្រាបដែរហើយធ្លាប់ឲ្យមន្ត្រីជំនាញចុះទៅពិនិត្យទៅតាមទីតាំងដែលឈ្មោះស្តុកទំនិញបន្លែផ្លែឈើទាំងនោះពី3ដងមកហើយពុំដែររកឃើញសារធាតុគីមីហាមឃាត់ទេទើបចេះតែអនុគ្រោះឲ្យនាំចូលមកហើយចាំលោកផ្ដល់របាយការណ៍ជូនតាមក្រោយ
រីឯប្រជាពលរដ្ឋក្រុងបាវិតបានលើកឡើងថាពួកគាត់មានការព្រួយបារម្ភពីសុវត្ថិភាពចំណីអាហារនេះខ្លាំងណាស់ជាពិសេសចំពោះក្មេងៗទៅសាលារៀនមានអ្នកលក់ផ្លែឈើគ្រប់មុខមានសាវម៉ាវមានផ្លែសារីវៀតណាមនំកញ្ចប់ចាហួយនិងទឹកសារ៉ូគួរឲ្យព្រួយបារម្ភដោយសមត្ថកិច្ចពិនិត្យតាមផ្សារចាប់បានជាច្រើនករណីក៏ប៉ុន្តែឈ្មួញភាគច្រើនដឹកលក់តាមម៉ូតូនិងតាមតូបក្បែរសាលារៀនប្រជាពលរដ្ឋសំណូមពរទៅដល់រាជរដ្ឋាភិបាលមេត្តារឹតបន្តឹងទៅដល់មន្ត្រីជំនាញថ្នាក់ក្រោមជាតិជាពិសេសមន្ត្រីកម្មគនត្រូលខេត្តស្វាយរៀងឲ្យចោះទប់ស្កាត់និងពិនិត្យមុខទំនិញផ្លែឈើត្រីសាច់ជ្រូកពោះគោពោះជ្រូកគ្រឿងក្នុងទានិងមាន់នាំចូលពីប្រទេសវៀតណាមតាមច្រករបៀងឲ្យមានប្រសិទ្ធភាពដើម្បីធានាសុវត្ថិភាពចំណីអាហារនិងសុខុមាលភាពទៅដល់ប្រជាពលរដ្ឋផងដែរបាទប្រភពព័ត៌មាននេះគឺខ្ញុំបាទដកស្រង់ចេញពី Morning Press ផងដែរបាទនៅពេលនេះ Channel 7ក៏សូមបញ្ចប់ព័ត៌មាននេះត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណសម្រាប់ការតាមដានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា